ជួយពួកខ្ញុំទៅពីអ្នកទៀតហើយនៅក្នុងថ្ងៃហ្នឹងខ្ញុំមកបំពងស្លាប់មន់ជាមួយនឹងផ្លូវមន់នេះឃើញហ៎ឡើងមកកញ្ឆេងហ្មងល្អខ្លាំងណាហើយខ្មៅកញ្ឆេងនេះដែរគឺមានគ្រឿងក្នុងមានថ្លើមមានកោះដើម្បីយកមកឆាជាមួយនឹងខ្ញីរបស់យើងនេះហើយមួយនេះមានដើមខ្ទឹមក្រហមនិងខ្ទឹមសតោះឥឡូវចាប់ផ្ដើមធ្វើជាមួយពួកខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងស្លាប់មន់ហើយនៅផ្លូវមន់នេះឲ្យស្អាតនេះព្រមអំបិលច្បាច់វាកុំឲ្យវាធំខ្លួនឆ្អាបហើយខ្ញីនេះយើងកោសវាមកខ្ញុំដាក់អំបិលដើម្បីលាងសម្អាតគ្រឿងក្នុងមាន់ហ្នឹងឥឡូវនេះខ្ញុំចាប់ផ្ដើមប្រឡាក់កំភ្លើមាន់ហើយនឹងស្លាប់មាន់ដាំម្សៅស៊ុបចូលស្ករសដាក់បន្តិចទេហើយនឹងទឹកប្រេងខ្យងច្បល់វាឲ្យសព្វមកបន្ទាប់ពីពេលដែលខ្ញុំច្បល់វាសព្វហើយឥឡូវខ្ញុំទុកវារយៈពេលប្រហែលជា1ម៉ោងដើម្បីយកទៅបំពង
ចាប់ផ្ដើមនឹងខ្ញីសិនឥឡូវបន្ទាប់ពីខ្ញីនេះបានក្រៀមហើយខ្ញុំស្រង់វាចេញសិនខ្ញុំដាក់ខ្ទឹមសគល់ខ្ទឹមនិងខ្ទឹមក្រហមចូលឥឡូវបន្ទាប់ពីវាក្លិនឈ្ងុយហើយយើងដាក់ទឹកត្រីចូលដាក់គ្រឿងក្នុងមាន់ឥឡូវយើងដាក់ប្រេងខ្យងម្សៅស៊ុបស្ករសនិងអំបិលចូលបន្តមកទៀតយើងដាក់ខ្ញីដែលយើងបានលីងហើយដាក់ស្លឹកខ្ទឹមចូលល្មមឆ្ងាញ់អូយក្លិនវាឡើងឈ្ងុយហ្មងណានេះម្ហូបទាំងពីរមុខរបស់ពួកយើងរួចរាល់ហើយចាប់ផ្ដើមភ្លក់ជាមួយពួកខ្ញុំទាំងអស់គ្នាដំបងឡើយខ្ញុំភ្លក់ស្លាប់មាន់នេះបដោនេះសិនហ៎ឃើញឡើងក្រៀមល្អហ្មងណាខ្ញុំវិញយកផ្លូវមាន់ហ្មងឆ្ងាញ់ហ្មងមានជាតិហ៎ស្រួយហើយគ្រឿងមិនឡើងល្មមណាឆ្អិនល្អទៀតអូយអ្នកឡើងតំណងមកឃើញទេមានថ្លើមមានកោះអូយក្តៅហុយហើយកូនhơi miếng ngạt chật nhau nhưng hơi đi chơi rất nhanh lắm á thôi cho bạn đi nhìn là sao á con này tặng ốc nha, sầm rạp ca cho tôi xem video đó ốc nha, tụi pin nè. Hai chiều chúng mình bực nhau, video cray cray tiệt ốc con chào bye bye.